អ្នកជំនាញផ្នែកធនធានមនុស្សលើកឡើងថាមានតែ4ចំណុចនេះយុវជនរៀនចប់មិនខ្លាចអត់ការងារធ្វើអ្នកជំនាញផ្នែកជ្រើសរើសបុគ្គលិកបានលើកឡើងថាដើម្បីទទួលបានការងារល្អនិងប្រាក់បៀវត្សសមរម្យយុវជនសិស្សនិស្សិតត្រូវត្រៀមខ្លួនជាចាំបាច់ទាំងចំណេះដឹងជំនាញភាសានិងឥរិយាបថដើម្បីឈានជើងប្រឡូកចូលក្នុងទីផ្សារការងារដែលមានការប្រកួតប្រជែងខ្ពស់នាពេលបច្ចុប្បន្ននៅក្នុងបទសម្ភាសន៍ជាមួយ KHB Media លោកប៉ុងដាឡានាយកគ្រប់គ្រងទូទៅនៃក្រុមហ៊ុន AGB Consulting ដែលជាក្រុមហ៊ុនភ្នាក់ងារជ្រើសរើសបុគ្គលិកដ៏ល្បីឈ្មោះមួយនៅកម្ពុជាបានផ្ដល់នូវគន្លឹះសំខាន់ៗចំនួន4ដើម្បីឲ្យយុវជនត្រៀមខ្លួនចាប់យកឱកាសការងារដែលខ្លួនពេញចិត្តនិងតាមតម្រូវការទីផ្សារការងារចង់បានលោកនាយកគ្រប់គ្រងទូទៅនៃក្រុមហ៊ុន AGB Consulting បានបញ្ជាក់ថាចំណុចសំខាន់ចម្បងទី1គឺចំណេះដឹងត្រង់ចំណុចនេះលោកចង់បានន័យថាក្នុងសមាហរណកម្មអាស៊ានយុវជននឹងមានឱកាសរកការងារធ្វើបានច្រើនដោយសារតែលំហូរនៃការវិនិយោគពីបរទេសដែលបង្កើតការងារធ្វើបានច្រើនដល់យុវជនកម្ពុជាបន្ថែមលើនេះយុវជនកម្ពុជាក៏អាចមានឱកាសទៅបម្រើការងារក្រៅប្រទេសផងដែរទាំងក្នុងតំបន់និងនៅតាមបណ្ដាប្រទេសនានានៅលើពិភពលោកដូច្នេះយុវជនត្រូវកសាងសមត្ថភាពចំណេះដឹងប្រកបដោយគុណភាពនិងភាពប្រកួតប្រជែងតាមរយៈការអប់រំនិងបណ្ដាបណ្ដាជំនាញដែលមានលក្ខណៈឆ្លើយតបទៅនឹងតម្រូវការទីផ្សារការងារទាំងក្នុងប្រទេសនិងនៅតាមបណ្ដាប្រទេសជាសមាជិកអាស៊ាននិងប្រទេសផ្សេងៗទៀតនៅលើពិភពលោកលោកប៉ុងដេឡាបានបន្ថែមថាអ្វីដែលយុវជនគួរតែត្រៀមបន្ថែមទៀតនោះគឺជំនាញច្បាស់លាស់លោកថាចំណុចនេះក៏សំខាន់ផងដែរព្រោះតម្រូវការជំនាញច្បាស់លាស់គឺមិនអាចខ្វះបានវាបានន័យថាយុវជនត្រូវប្រកាសថាជំនាញដែលគេមានត្រូវតែចេះឲ្យពិតប្រាកដលោកឧទាហរណ៍ថាបើរៀនផ្នែកវិស្វកម្មគឺទាមទារឲ្យមានជំនាញបច្ចេកទេសឲ្យបានច្បាស់ហើយបើរៀនជំនាញទីផ្សារត្រូវចេះជំនាញលក់ឲ្យច្បាស់ជាដើមនិយាយរួមបើយើងរៀនមុខវិជ្ជាអ្វីត្រូវចេះជំនាញនឹងឲ្យច្បាស់លាស់ចំណុចសំខាន់ទី3ទៀតនោះគឺភាសាបរទេសលោកដេឡាបញ្ជាក់ដែរថាការបង្កើនចំណេះដឹងផ្នែកភាសាបរទេសគឺជារឿងសំខាន់មួយដែរជាពិសេសជំនាញភាសាបរទេសដូចជាភាសាអង់គ្លេសនិងចិនជាដើមលោកថាភាសាគឺជាយានជួយសម្រួលដល់ការទំនាក់ទំនងនិងបំពេញការងារដោយជោគជ័យជៀសវាងកំហុសឬវិវាទកើតឡើងពីការយល់ច្រឡំលើការប្រតិបត្តិឬការប្រកាន់យកនៅវប្បធម៌រៀងៗខ្លួនចំណុចសំខាន់ដែលមិនអាចខ្វះបានទៀតនោះគឺអត្តចរិតនិងចរិយាសម្បត្តិរបស់យុវជនយុវនារីលោកនាយកគ្រប់គ្រងទូទៅនៃក្រុមហ៊ុន AGB Consulting បានឲ្យដឹងថាក្រៅពីមានចំណេះដឹងសមត្ថភាពជំនាញនិងភាសាបរទេសហើយនោះអត្តចរិតនិងអាកប្បកិរិយាគឺជារឿងសំខាន់ដែលយុវជនត្រូវមានផងដែរយុវជនយុវនារីត្រូវចេះតស៊ូអត់ធ្មត់មានគំនិតបែបវិជ្ជមានស្មោះត្រង់ទាំងនេះសុទ្ធតែជាតម្រូវការដែលនយោជកចង់បានព្រោះថាបើទោះបីជាបេក្ខជនមានចំណេះដឹងនិងសមត្ថភាពប៉ុណ្ណាក៏ដោយតែបើអាកប្បកិរិយាចរិតមិនល្អនោះក៏គេមិនត្រូវការដែរយ៉ាងណាមិញលោកនាយកគ្រប់គ្រងទូទៅនៃក្រុមហ៊ុន AGB Consulting នៅតែអះអាងថាចំណុចទាំង4ខាងលើគឺជាចំណុចសំខាន់ដែលមានតម្រូវការខ្លាំងបំផុតពីសំណាក់បណ្ដាក្រុមហ៊ុនទាំងក្នុងស្រុកនិងក្រៅស្រុកតាមរយៈបទពិសោធន៍ការងារច្រើនឆ្នាំលើជំនាញផ្ដល់សេវាកម្មភ្នាក់ងារជ្រើសរើសបុគ្គលិក